ដល់អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់មានតម្លៃអង្គុយនៅមុខកញ្ចក់ទូរទស្សន៍នៅតាមគេហដ្ឋានតាមដានទស្សនាតាមរយៈនៃការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍ស្វាគមន៍ទឹកទី1ជំនួបគូពិសេសទី1អញ្ញាកណ្ដាលគឺលោកននរិទ្ធហើយបងអូនយើងតែងតែប្រអប់គាត់បាទគឺជាសន្តិសុខបាទផ្សារដំកោហើយនិយាយប្រអប់គាត់លេងហើយតាមពិតគាត់បម្រើការងារនៅផ្សារដំកោបាទគេហៅថាការងារក្រៅម៉ោងហើយក្នុងម៉ោងដាក់ពន្ធបដាលគុណខ្មែរគឺគាត់មានទួនាទីនិងភារកិច្ចជាអាជ្ញាកណ្ដាលចក្រមប្រចាំអាស៊ីអាគ្នេយ៍ដៃស្ដាំរបស់ប៊ុនសាន់យ៉ាមួយជើងមិនស្គាល់មានអ្វីប្លែកឡើយទេអាយយ៉ូយប៉ុនដៃដល់ធុនទៅពីបាទទាំងស្ដាំទាំងជ្វេងហើយក៏សងមកជើងវិញប្រើតំនឹងទប់ស្ដាំសងទៅវិញដែរប៊ុនសាន់រាក់មកជើងទៅលើប៊ុនឆៃប៊ុនសាន់នឹកជិះម្ដងក្តាប់ដៃស្ដាំជ្វេងកម្ដៅផ្ទៃមុខរបស់ប៊ុនឆៃហែមួយជើងទៀតប៊ុនឆៃកាប់ចានមកជើងសងវិញហើយប៉ះកែងដៃជ្វេងកណ្ដាប់ដៃវិញបំបីឃុំការពាររបស់ប៊ុនឆៃរាក់ហែមួយជើងទៀតល្អមែនតើប៊ុនសាន់ចាប់ដើមសំសំបន្ទូបដាបដាហើយណែប៊ុនសាន់បាទវាយក៏ចូលគោដៅទាត់ក៏ចំគោដៅល្អអញ្ញាកណ្ដាលបានធ្វើការប្រមានទៅលើកីឡាករសុំប៊ុនឆៃសុំឲ្យវាយណាមិនមែនមករងមកការពារទេគេថាមកត្រូវតែមានការដោះដូរបច្ចេកទេសដែលខ្លួនមានត្រូវតែបញ្ចេញអត់មានទុកលួចលាក់សម្រាប់ទឹកក្រោយឬក៏ពេលក្រោយទេបាទរងចាំបច្ចេកទេសអរែងអាវុធក៏ធ្ងន់ធ្ងន់នឹងអត់យូរអត់ថាទេព្រោះថាកណ្ដាប់ដៃរបស់ប៊ុនសាន់នឹងធ្ងន់ធ្ងន់ជើងក៏ធ្ងន់ដែរចឹងអាចថាមិនបានដោះដូរក៏ថាបានរាក់មកជើងទៅលើពោះទឹកនៅតែព្យាយាមយ៉ាងប៊ុនសាន់នៅក្នុងការបៃសំសំបន្ទុះចាប់ពីទឹកទី1នេះទៅដាក់ដៃបៃបបាយខុំទៀតរកអត់មានស្ដាំមានឆ្វេងទៅជាមួយហើយកណ្ដាប់ដៃរបស់គេមកកណ្ដាប់ដៃស្ដាំមួយហើយក៏ឆ្វេងចូលពេញទៀតជឹងកងថែមកែងមួយបិទកែងថែមកណ្ដាប់ដៃឆ្វេងបៃបបាយខុំឆ្វេងស្ដាំវាយសម្ដៅចុងនឹងហើមអូណែម៉ាំងម៉ាំងចូលពេញពេញគាត់ចូលដងខ្លួនមកជើងទៀតចប់បាទបកុសល1អូយសុនប៊ុនសាន់គឺថាគាត់សិនធាប់យកសិនធាប់យក6 7 8ណារាប់លើកទី1ដល់សឹមប៊ុនឆៃនៅនេះរាប់បានត្រឹមតែ8ប៉ុណ្ណោះពេលវេលានៃការប្រកួតអូអស់បាត់ទៅហើយបាទអញ្ចឹងបន្តឱកាសជូនសឹមប៊ុនឆៃនៅក្នុងទឹកទី2បន្តចប់ទឹកទី1ប្រដាល់អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់ទឹកទី2អរគុណដល់ខារ៉ាបាល់ដែលនាំមកជូនលោកអ្នកនៅការប្រកួតដ៏ជក់ចិត្តដិតអារម្មណ៍ឥឡូវនេះរីករាយនឹងបន្តទស្សនាទឹកទី2បន្តទៀតអរគុណមួយយើងស្ដាប់ភ្លាមហើយក៏សងមួយយើងវិញវិញរបស់សុពុនសានកណ្ដាប់ដៃជួយស្ដាំជួយស្ដាំទឹកជួយបៃស្ដាំឆ្វេងស្ដាំឆ្វេងទឹកជើងឆ្វេងស្ដាំជើងវិញដាប់ដៃនៅទៀមបៃគាត់ស្ដាំរាក់ហែមប៊ុនឆៃគាត់ដាប់ដៃស្ដាំឆ្វេងរបស់ប៊ុនសានប៊ុនឆៃទាត់ប៊ុនសាននៅទៀមបដូរក៏ដាប់ដៃ
ឆ្វេងឆ្វេងស្ដាំឆ្វេងឆ្វេងស្ដាំឆ្វេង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 ទុកទៅមើលនៅទាត់ខែមកបងនងចាក់ជើងត្រឡើងរុញមកបាក់ជើងអីយោលោតជាន់បាទលោតជាន់ទៅលើតែម្ដងត្រង់អញ្ញាកដាសុំធ្វើការប្រមានលើកទី1ដល់កីឡាករសឹមប៊ុនឆៃខាងពេកទុកការប្រកួតអារម្មណ៍អត់បានបាទជង្គង់ហោះដល់ហោះទៅឃើញប៊ុនសាន់ក៏ដួលផុតទៅហើយលោតក៏ទ្រាំយកតែម្ដងអាខុសច្បាប់ទាំងស្រុងបាទគេថាអត់មានប្រើទេរបៀបនេះគេថាខុសច្បាប់ទាំងស្រុងរុញជង្គង់ឆ្វេងរបស់ប៊ុនសាន់តែត្រូវបានលោកអញ្ញាកដាញែកបំបែកមកកណ្ដាលទេសវៀនយ៉ាមួយជើងមកលើពោះទឹករបស់អត់ឆាយបត់ខែប៊ុនសាន់នៅមានឱកាសបត់តមួយយើងវិញដាប់ដៃស្ដាំឆ្វេងរបស់ប៊ុនសាន់រាក់ខែគាត់ឆ្វេងប៊ុនឆាយបត់ស្ដាំតងក៏ដាប់ដៃដូលឆ្វេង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 ពេញពេញទៅមុខតែម្ដងបត់ខែណាស់អាមួយជើងនេះចូលកន្លែងចាស់គូសតអញ្ញាកដារាប់ទៀតហើយទៅលើកីឡាករសម្បុតសម្បុតឆៃ3 4លើងនេះមិនដឹងថាទៅរួចឬក៏មិនរួចទេឥឡូវនេះក៏ប្រឹងតែច្រត់ដៃប្រឹងងើបតែងើបហាក់បើដូចជានៅមិនទាន់8អូមកប្រឹងងើបទៅដល់រួចអញ្ញាកដារាប់បាន8ហើយអញ្ចឹងអាចបន្តការប្រកួតទៀតបានព្រោះថាមិនបានរាប់បន្តទេបានត្រឹមតែ8មួយជើងហើយចាប់ជ្រូងឡើងហើយក៏ទាត់ជើងក្រោមបៃឆ្វេងខៅស្ដាំខៅឆ្វេងហើយក៏បុកកណ្ដាប់ដៃឆ្វេងទៅលើចង្កឹះនេះខ្ចីទាត់ស្ដាំបានមួយជើងមកវិញចាំមើលមួយជើងអមាញ់មិញនេះគេថាជើងឆ្វេងដល់ធ្ងន់របស់ប៊ុនសាន់លើកតជើងបាត់បីឆ្វេងចូលពេញទៅដល់មាត់ពីរដៃ3ដៃ4ដៃអាឥឡូវនេះរីរ៉េទៅទស្សនាបន្តមកគូសអញ្ញាកដាលដឹកដៃបងគូលឃីវមកឲ្យលោកចៅក្រមកាត់បន្ទូឲ្យអត់វាយដល់សារអត់វាយទេបងគូលឃីវថ្ងៃនេះដូចអត់វាយបាទបងប្អូនធ្លាប់ស្គាល់ហើយប៊ុនសាន់ប៊ុនឆៃបាទគឺខ្លាំងណាស់តាហេតុអីថ្ងៃនេះដូចវាយមកប៉ះជាមួយនឹងប៊ុនសាន់ខ្សោយអីខ្សោយយ៉ាងនេះកាត់ជើងក្រោមចាប់ទឹកទី2ទឹកទី2ប្រតាលអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់អរគុណដល់ឆ្នាំវិញដល់បុគ្គលសញ្ញាផ្កាឈូក2អរគុណដល់ប្រេងកលាសៀងភាវសញ្ញារូបតប៉ែអរគុណដល់ទឹកប្រជាកម្មនេះដល់កំប៉ោងថ្មីអរគុណដល់ត្រីខសញ្ញាកុននិងអរគុណដល់មីស្ទីនផលិតផលលេខ1របស់ប្រទេសថៃហើយរីករាយទស្សនាបន្តទឹកទី3ទៅមើលប៊ុនសាន់អាចបើបញ្ចប់ការប្រកួតនៅត្រឹមទឹកទី3ឬក៏បន្តកណ្ដាប់ដៃវាយចូលទៅលើផ្ទៃមុខរបស់ប៊ុនឆៃនៅទឹកទីយើងកែងនេះទៀតបេះចូលពេញពេញបឹបកំពុងឆ្វេងមួយជង្គង់សងវិញឆ្វេងមួយជង្គង់ស្ដាំសងអ្នកដាលោកណរិទ្ធលើការញែកបំបែកបំសាន់ដល់តាចូលបណ្ដាប់តៃវៃបំបែកគុំចូលពេញទៅមុខទៀតគុំឆ្វេងមួយជង្គង់សងហើយក៏ពុកស្ដាំពុកស្ដាំមកវិញជង្គង់ឆ្វេងជង្គង់ឆ្វេងមុនសាន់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 បាទជង្គង់ទួនទួនជង្គង់ថែមជង្គង់ឆ្វេងទៀតបិទការពារលោកអញ្ញាកដាបំបែកនេះហាក់បរិយាលែងប្រើកណ្ដាប់ដៃហើយជង្គង់ជើងពីចម្ងាយហើយវាច្រើនអោបពេញម្ដងបាទជង្គង់ឆ្វេងរបស់ប៊ុនឆៃមិនសាន់ក៏សងជង្គង់ឆ្វេងរបស់ប៊ុនឆៃវិញអាយអូស្ដាំឆ្វេង4ដៃទួនជង្គង់មួយជង្គង់សងទៅវិញ
ជើងកងប៊ុនឆៃបិទការពាររុញចេញវ៉ាវតានេះជក់ចិត្តដរាមហើយចាក់មកយើងមកលើពោះទឹករបស់ប៊ុនឆៃដើរចូលកណ្ដាប់ដៃស្ដាំឆ្វេងរបស់ប៊ុនសានជើងកងថែមជើងកងប៊ុនឆៃទៅកងប៊ុនសាប៊ុនសានជើងកងប៊ុនឆៃរុញទុបតែម្ដងប៊ុនសានដាប់ដៃស្ដាំឆ្វេងប៊ុនសានជើងកងថែមប៊ុនឆៃសងស្រាស្រាស្ដាំថែមមួយជើងសងស្ដាំមួយជើងវិញចាប់ដាច់រុញក្បាលចូលទឹកបាទច្រឡោះខ្សែរេងយ៉ាពួកយើងយកដៃវាចិញ្ចឹមដាក់ដៃបីចូលបាទកដាលមុខជើងកងឆ្វេងរៀងខ្លួនជើងកងថែមប៊ុនសានរុញទៅហើយជើងកងប៊ុនសានជើងកងប៊ុនសានជើងកងប៊ុនឆៃជើងកងប៊ុនសានជើងកងប៊ុនសានជើងកងប៊ុនសានបិណ្ឌដាក់ដៃប៊ុនសានអូយមកដៃមកដៃពិតជាមិនធម្មតាជើងកងប៊ុនឆៃជើងកងប៊ុនឆៃជើងកងប៊ុនឆៃបីជើងហើយប៊ុនសាននៅមិនធម្មតាការឡើយទេអញ្ញាកដាលញ៉ៃបបាយសិនលើកលៀកអត់ខោយឲ្យទឹកទី3ឬអត់បែកមែនទេនេះជើងកងដូចជាអស់កម្លាំងដែរហើយមើលទៅប៊ុនសានតែជើងកងឆ្វេងរៀងខ្លួនអ្នកមកជង្គង់ទេហើយក៏ពុកជង្គង់ស្ដាំស្ដាប់មកជង្គង់សងវិញជង្គង់ស្ដាំប៊ុនឆៃជង្គង់ឆ្វេងប៊ុនឆៃជង្គង់ឆ្វេងរបស់ប៊ុនសានចាប់ទឹកទី3ទឹកទី3ប្រតាអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាងបាទកញ្ជ្រៀវកងរំពងដើម្បីផ្ដល់នៅកម្លាំងចិត្តដល់កីឡាករអញ្ចឹងរីករាយនឹងទស្សនាបន្តជាមួយនឹងបាទការប្រកួតប្រដាល់គុណខ្មែរអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវរដូវកាលទី6សប្តាហ៍ទី6រដូវកាលថ្មីបាទរដូវកាលទី4បន្តក្រោមដល់ចូលបោះវងពីងាយកណ្ដរិចឆ្វេងម្ដាយកណ្ដាប់ដៃស្ដាំម៉ាត់ចូលហើយក៏ព្យាយាមចាប់ដាច់ទាស់រៀងខ្លួនបង្គោលខំសុនប៊ុនសានបង្គោលគៀវសឹមប៊ុនឆៃអ្នកទី2នេះផ្ដើមអសដូចគ្នាបាទទីតាផ្ដើមចេញពីអសសហើយឈ្មោះនោះបាទមានអសបហើយអណោហើយឆោដូចគ្នាហេបាទគាត់តែមួយសឹមមួយប៊ុនសុនអាយ៉ាពេញពេញកដាលមុខគាត់ស្ដាំសងវៃឆ្វេងគាត់ស្ដាំមុខស្មងធ្វើអីប៊ុនឆៃលែងបែកបែកហើយប៊ុនសានហាក់បើដូចជារៀងខ្សោយកម្លាំងបន្តិចអញ្ចឹងអាក្បាច់ទាត់ឆ្អឹងគ្នាក៏លែងទៅរួចដែរកំពុងឆ្វេងឆ្វេងហើយឆ្វេងទៀតតែទៅពេលនេះចុងក្រោយបានត្រឹមជ្រះចាញ់បន្ទូទេតាមមើលហើយស្ដាំស្ដាំសងទៅវិញគាត់ស្ដាំគាត់ស្ដាំគាត់ស្ដាំដល់វេនប៊ុនឆៃវិញម្ដងហើយហេហេហេប៊ុនឆៃនៅដល់ដល់ចូលគាត់ស្ដាំទៅលើឆ្អឹងគ្នាថែមស្ដាំកណ្ដាប់ដៃឆ្វេងបើកបើកគ្រប់គាត់ស្ដាំគាត់ស្ដាំអាយ៉ាចាប់ផ្ដើមមានទឹកមាត់លេបវិញហើយសឹមប៊ុនឆៃកណ្ដាប់ដៃដល់ដូននឹងទម្ងន់ជើងកណ្ដាប់ដៃបាទមិនមកជើងទៅគាត់ក្រោមខាងស្ដាំគាត់ស្ដាំសងគាត់ស្ដាំថែមកណ្ដាប់ដៃស្ដាំឆ្វេងរបស់ប៊ុនសានជង្គង់ថែមជង្គង់ប៊ុនឆៃបិទការពារជង្គង់រៀងខ្លួនជង្គង់ជង្គង់សងស្រាស្រាទេជង្គង់ស្ដាំនៅពេលនេះសឹមប៊ុនឆៃចាប់ផ្ដើមមានទឹកមាត់លេបវិញហើយ
រីឯប៊ុនសាន់ក្រោយពីកម្លាំងរបស់គេស្រុតនៅចុងទឹកដើមទឹកទី3ឃើញថាអត់មានឱកាសកាវៃឲ្យអាជ្ញាការរត់ទៅលើកីឡាករសឹមប៊ុនថៃទៀតទេរត់ចាប់ជើងជ្រូកឡើងអូយកំចាតហើយមកភក្ត្រារបស់ប៊ុនសាន់វៃស្ដាំចូលកណ្ដាលមុខអះអួយជើងមកឲ្យចូលមកក្បែរតែប៊ុនឆៃនៅតែជុំអុសជើងដើរចូលវែងមួយដៃរបស់ប៊ុនសាន់រត់ស្ដាំប៊ុនឆៃប៊ុនឆៃទៅអាយ៉ាគាត់ក្រោមបានម្នាក់មួយជើងជឹងគង់ឆ្វេងស្ដាំសងជឹងគង់ឆ្វេងស្ដាំស្ដាំថែមជឹងគង់ឆ្វេងប៊ុនសាន់ប៊ុនសាន់ថែមស្ដាំទៅវិញទៀតប៊ុនសាន់ឆ្វេងប៊ុនឆៃស្ដាំប៊ុនឆៃឆ្វេងបាត់ការពីចាប់ទឹកទី4រដ្ឋាភិបាលអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់ជនមុនសានមកគោលខៀវទី5ជាទឹកផ្ដាច់ព្រាត់ឥឡូវនេះបាទទឹកផ្ដាច់ព្រាត់ចូលមកដល់ហើយរីករាយនឹងទស្សនាតែម្ដងណែនាំមកជូនដល់ទេជាបើកម្លាំងខារ៉ាបាល់កម្លិចទឹកប្រាក់100លានរៀល100រង្វាន់នៅក្នុងរដូវកាលថ្មីនេះបានដែរក្នុងឆ្នាំ2020ចាប់ពីថ្ងៃទី1មករា2020តទៅខារ៉ាបាល់ចែករង្វាន់ច្រើនទ្វេដងទឹកប្រាក់100លានរៀល100រង្វាន់10លានរៀល100រង្វាន់ម៉ូតូហុងដាត្រីម100គ្រឿងទូរស័ព្ទដៃ iPhone ចំនួន100គ្រឿងខារ៉ាបាល់អ្នកតស៊ូដ៏អស្ចារ្យរីករាយនឹងទស្សនាតែម្ដងជំពងឆ្វេងឆ្វេងស្ដាំសងឆ្វេងស្ដាំឆ្វេងស្ដាំសងថែមជំពងស្ដាំទៀតដាវិញបបែកព្រោះកណាបតវៃស្ដាំបែកបបែកខំរៀបរួមគាត់ស្ដាំថែមបណ្ដាប់ដៃឆ្វេងវៃចូលត្រឹមទៅមុខគាត់ស្ដាំសងយ៉ាវៃលេចចាំគូដៅហើយប៊ុនសាន់នៅពេលនេះហាក់បរិយរឿងបាត់បង់កម្លាំងច្រើនមែនតើអាចគន់ខ្លួនដោយមកជាមួយគ្នាអោបកសោបហើយមកមួយបាទកម្រិតខ្លួនឬអីដែលមិនមកកម្លាំងសោយរៀងខ្លួនទៅហើយយ៉ាមួយជើងមកលើប៊ុនសាន់សាត់ធាក់សងរាក់ថែមបុត្រឆៃនៅដើរចូលទឹកស្ដាំអីអើយរអល់ជើងបាទទុកជាមកជាប់ទុកគេហើយបាទនៅសល់ជើងមកធាងលើតាពីរអល់គាត់ស្ដាំរៀងខ្លួនចាប់ជើងម្លែងមកវិញបោះជុំឆ្វេងអូគៀកជុំឆ្វេងរបស់ប៊ុនសាន់គាត់ថែមចាប់ជើងជ្រុងឡើងកាប់ចានឡើងបានប្រឹសពាក់ដាខ្លួននេះពីជើងទួនយ៉ាបាយទៅចូលកញ្ចក់ពាត់ជុំថែមពុកឆ្វេងឆ្វេងសងពុកស្ដាំបាត់ស្ដាំជាប់ជុំស្ដាំស្ដាំសងពុកស្ដាំទៅវិញទៀតវែងវិញម្ដងដល់តខចុងក្រោយសង្ស័យហាបាទសង្ស័យស្មើទេអ្នកទី2គាត់ស្ដាំរៀងខ្លួនគាត់ឆ្វេងតវ៉ៃគាត់ស្ដាំគាត់ស្ដាំថែមគាត់ស្ដាំកណ្ដាប់ដៃគាត់ស្ដាំគាត់ឆៃអាយ៉ាកណ្ដាលរាប់ពីរលើកហើយនឹងដកបន្ទុកមួយលើកចាំទៅមើលបាទព្រោះថាចាំងទឹកទី3មកដល់ទឹកនេះបាទឃើញថាគេមានព្រៀបវិញហើយបាទអាយ៉ាកណ្ដាលបបាយទៀតគាត់ក៏មិនស្ដាំបន្ទុកវិញរាប់ប៉ុនឆៃហើយឆ្វេងបាច់ស្ដាំហើយឆ្វេងគាត់ស្ដាំបាទចូលតំបន់អាគាត់ហើយកណ្ដាលប្រាប់ឲ្យឡើងលើបន្តិចគេចផុតពីចំណុចបាទខ្សោយរបស់បាទគូប្រកួតបាននៅតែតំបន់ហាមគាត់មិនមែនជាចំណុចខ្សោយទេត
ំបន់ហាគាត់គាត់ទីជើងបីជើងខ្លួនខៅឆ្វេងបីស្ដាំជំពងថែមបន្តការពារឈិតចិត្តឈឹងចាប់ទឹកទី5លមទឹកទី5បន្តិចទៀតនៅបានជ្រាបនៅលទ្ធផលចាំមើលថាតើស៊ុនប៊ុនសាន់ហើយនឹងសឹមប៊ុនឆៃនៅណាជាអ្នកទទួលបានជ័យជំនះហើយដោយបានជម្រាបជូនអញ្ចឹងទឹកទី1ទី2គឺថាសឹមស៊ុនប៊ុនឆៃនេះគឺថាធ្វើឲ្យអាជ្ញាកណ្ដាលរត់ទៅលើសឹមប៊ុនឆៃចំនួនក្នុងមួយទឹកមួយលើកបាទលទ្ធផលនៅពេលនេះបាទក្រដាស់ពិន្ទុបានមកដល់ទឹកកណ្ដាលកម្ពុជាឆៃហើយលទ្ធផលអូគេកំពុងក្រុមដោយពិន្ទុប្រតាលអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់